ភាពតានតឹងនៅឯសមុទ្រចិនខាងត្បូងឥឡូវនេះហាក់បីដូចជាមានសកម្មភាពឡើងវិញហើយក្រោយពីមានការប៉ះទង្គិចគ្នាជាថ្មីរវាងកងកម្លាំងរបស់ហ្វីលីពីននិងឆ្មាំសមុទ្រចិននៅក្នុងនោះដែរវាបានកើតឡើងនៅក្រោយពេលដែលប្រទេសទាំងពីរទើបនឹងមានការព្រមព្រៀងឯកភាពគ្នាដើម្បីឲ្យខាងហ្វីលីពីននោះអាចធ្វើការផ្គត់ផ្គង់ទៅដល់កងកម្លាំងរបស់ខ្លួនឡើងវិញនៅលើខ្មោចនាវាចម្បាំងដែលបានសល់ទុកមួយគ្រឿងនៅឯទីនោះហើយក៏មានការព្រមព្រៀងពីសំណាក់ភាគីចិនឲ្យហ្វីលីពីនធ្វើប្រតិបត្តិការដោយគ្មានឧបសគ្គប៉ុន្តែការប៉ះទង្គិចគ្នាថ្មីនេះអាចឲ្យយើងមើលឃើញថាភាពតានតឹងបាននឹងកំពុងតែលេចជារូបរាងឡើងជាថ្មីហើយយើងក៏ចង់ដឹងដែរថាតើហេតុអ្វីបានជាចិនមានការខ្វល់ខ្វាយខ្លាំងម្ល៉េះចំពោះខ្មោចនាវាចម្បាំងមួយគ្រឿងនោះខ្មោចនាវាចម្បាំងមួយគ្រឿងដែលសល់ពីសម័យសង្គ្រាមលោកលើកទី2ឈ្មោះ Sierra Madre ដែលហ្វីលីពីនចោតទុកចោលនៅឯតំបន់ថ្មប្រព្រឹត្តទឹកមួយនៅក្នុងសមុទ្រចិនខាងត្បូងបានក្លាយទៅជាចំណុចក្តៅដែលក្រុមអ្នកវិភាគជឿថាអាចនឹងបង្កទៅជាចំនួនប្រដាប់អាវុធរវាងចិននិងហ្វីលីពីនភាពតានតឹងរវាងម៉ានីលនិងប៉េកាំងបានស្ងប់ស្ងាត់ត្រឹមរយៈពេលខ្លីប៉ុណ្ណោះក្រោយភាគីទាំងពីរឈានដល់កិច្ចព្រមព្រៀងបណ្ដោះអាសន្នកាលពីខែកក្កដាកន្លងទៅនៅក្រោមកិច្ចព្រមព្រៀងនេះហ្វីលីពីនអាចធ្វើប្រតិបត្តិការផ្គត់ផ្គង់សម្ភារៈឬក៏ស្បៀងអាហារចាំបាច់នានាទៅកាន់ទីហានមួយក្រុមតូចរបស់ខ្លួនឈរជើងនៅលើខ្មោចនាវាចម្បាំង Sierra Madre ក៏ប៉ុន្តែនៅថ្ងៃទី19សីហាភាពតានតឹងរវាងចិននិងហ្វីលីពីនបានផ្ទុះឡើងជាថ្មីបន្ទាប់ពីមានការចោទប្រកាន់គ្នាទៅវិញទៅមកជុំវិញហេតុការបុកគ្នារវាងនាវានៅក្បែរដែនទឹកមានវិវាទនោះភាពតានតឹងកើតឡើងជាលំដាប់ជាពិសេសនៅជុំវិញដែនទឹកក្បែរតំបន់ថ្មប្រព្រឹត្តទឹក Second Thomasol ជាទីដែលទីក្រុងប៉េកាំងតែងតែដឹកនាំប្រតិបត្តិការផ្គត់ផ្គង់ជាប្រចាំការប៉ះទង្គិចគ្នានេះទៀតសោតក៏បាននឹងកំពុងតែបង្កឲ្យមានការព្រួយបារម្ភខ្លាំងដែរពីហានិភ័យនៃការផ្ទុះចំនួនប្រដាប់អាវុធណាមួយដែលអាចនឹងអូសឲ្យសហរដ្ឋអាមេរិកចូលរួមត្បិតហ្វីលីពីនគឺជាសម្ព័ន្ធមិត្តដែលមានសន្ធិសញ្ញាយោធាជាមួយទីក្រុង Washingtonនៅត្រង់ចំណុចនេះយើងចង់គូសរំលឹកផងដែរបើតាមក្រុមអ្នកជំនាញអ្នកដែលគ្រប់គ្រងតំបន់សមុទ្រចិនខាងត្បូងបានហាក់បីដូចជាអាចមាននៅស្បៀងក៏ដូចជាប្រេងដល់មហាសាលព្រមទាំងអាចពង្រីកនៅអំណាចរបស់ខ្លួនបានថែមទៀតផងសមុទ្រចិនខាងត្បូងសម្បូរទៅដោយត្រីនិងសត្វសមុទ្រដែលអាចចិញ្ចឹមប្រជាជនរាប់លានអ្នកហើយក៏សម្បូរទៅដោយធនធានប្រេងនៅឧស្ម័នដោយទាំងចិនហ្វីលីពីនវៀតណាមឥណ្ឌូនេស៊ីម៉ាឡេស៊ីតៃវ៉ាន់និងប៊្រុយណេសម្លឹងមិនដាក់ភ្នែកនិងទាមទារចំណាយគ្រប់គ្រងរៀងរៀងខ្លួនទៅលើតំបន់យុទ្ធសាស្ត្រដ៏សំខាន់មួយនេះក្នុងឆ្នាំ1999ហ្វីលីពីនបានចោទខ្មោចនាវាចម្បាំង Sierra Madre នៅឯតំបន់ថ្មប្រព្រឹត្តទឹក Second Thomasol នៃទីប្រជុំកោះ Spratly ដើម្បីបញ្ជាក់ពីអធិបតេយ្យរបស់ខ្លួននៅលើតំបន់ថ្មប្រព្រឹត្តទឹកមួយនេះបច្ចុប្បន្នទីក្រុងម៉ានីលបានដាក់ឲ្យទីហានមកក្រុមតូចឈរជើងនៅលើខ្មោចនាវាចម្បាំងនេះដើម្បីពង្រឹងអធិបតេយ្យរបស់ហ្វីលីពីនហើយតែងតែដឹកនាំប្រតិបត្តិការផ្គត់ផ្គង់ជាប្រចាំទៅឲ្យទីហានមួយក្រុមតូចនៅលើនោះSecond Thomasol ឬចិនហៅថា Runai Chiao មានទីតាំងស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចដាច់មុខរបស់ហ្វីលីពីនប៉ុន្តែតំបន់ថ្មប្រព្រឹត្តទឹកមួយនេះត្រូវបានចិនគូសបញ្ចូលក្នុងផែនទី10ចំណុចឬ Ten Dots Line ដែលប៉េកាំងយកធ្វើជាសំអាងបញ្ជាក់ពីអធិបតេយ្យស្ទើរតែទាំងស្រុងលើសមុទ្រចិនខាងត្បូងផែនទី10ចំណុចនេះមានរាងជាអក្សរ U នេះគឺចាប់ផ្ដើមចេញពីខេត្តហៃណានដែលស្ថិតនៅភាគខាងត្បូងបំផុតរបស់ប្រទេសចិនចាក់ចុះកាត់វៀតណាមម៉ាឡេស៊ីរួចឡើងទៅហ្វីលីពីននិងតៃវ៉ាន់ក្រុមអ្នកវិភាគនិយាយថាការព្យាយាមរបស់ចិនក្នុងការរារាំងកុំឲ្យហ្វីលីពីនធ្វើប្រតិបត្តិការផ្គត់ផ្គង់គឺមានគោលដៅធ្វើឲ្យខ្មោចនាវាចម្បាំងនោះខូចខ្ទេចខ្ទីពីព្រោះធ្វើដូច្នេះទីក្រុងម៉ានីលលែងអាចប្រើប្រាស់វាដើម្បីទាមទារអធិបតេយ្យភាព
លោកស្រី Johnson ជានាយកកម្មវិធីចិនមកពីវិទ្យាស្ថាន Stimson Center មានមូលដ្ឋាននៅក្នុងទីក្រុង Washington យល់ថាទាំងចិននិងហ្វីលីពីនសុទ្ធតែចង់រក្សាស្ថានភាពដើមនៅក្នុងតំបន់សមុទ្រចិនខាងត្បូងតែបញ្ហានៅត្រង់ថាពួកគេមានការគិតខុសគ្នាខ្លាំងថាត្រូវកំណត់លក្ខណៈស្ថានភាពដើមនោះយ៉ាងដូចម្តេចលោកស្រីបន្ថែមថាសម្រាប់ហ្វីលីពីននិងសហរដ្ឋអាមេរិកទីតាំងរបស់ខ្មោចនាវាចម្បាំង Sierra Madre គឺជាស្ថានភាពដើមតែសម្រាប់ចិនវិញស្ថានភាពដើមគឺពេលវេលានៅមុនឆ្នាំ1999ពលមុនហ្វីលីពីនចោតខ្មោចនាវាចម្បាំងនេះហើយដើម្បី Second Thomas Shaw មានសារៈសំខាន់ជាយុទ្ធសាស្ត្រចំពោះចិនបើតាមក្រុមអ្នកជំនាញសម្រាប់ចិនផលប្រយោជន៍ស្នូលរបស់ខ្លួននៅក្នុងចំនួននៅឯតំបន់ថ្មប្រព្រឹត្តសក្កិនថូម៉ាសលនោះគឺអធិបតេយ្យនិងបរណភាពទឹកដីអ្វីដែលសំខាន់បំផុតសម្រាប់ចិនគឺកិត្តិយសរបស់ប្រទេសមុខមាត់របស់ប្រទេសនិងកាតព្វកិច្ចដើម្បីការពារអធិបតេយ្យរបស់ខ្លួននេះជាការលើកឡើងរបស់លោកឃូពជានាយកមជ្ឈមណ្ឌលសម្រាប់ការសិក្សាយុទ្ធសាស្ត្រដែនសមុទ្រមកពីសាកលវិទ្យាល័យភីគីងនៅក្នុងទីក្រុងប៉េកាំងចំណែកលោកស្រី Amanda Shaw ដែលជាអ្នកវិភាគជាន់ខ្ពស់ម្នាក់ពាក់ព័ន្ធនឹងចិនមកពីអង្គការ International Crisis Group វិញក៏បាននិយាយដែរថាវាមានសារៈសំខាន់ផងដែរសម្រាប់ប៉េកាំងនៅក្នុងការបញ្ជូនសារទៅកាន់ហ្វីលីពីននិងរដ្ឋាភិបាលដទៃដែលកំពុងតែមានចំនួនទៀមទាត់ទឹកដីជាមួយចិនថាចិននឹងមិនស្ទាក់ស្ទើរឡើយក្នុងការផ្ដល់មេរៀនទៅដល់អ្នកដែលហ៊ានប្រឆាំងនឹងចិនជាសាធារណៈម្យ៉ាងចិនក៏ចង់ប្រើប្រាស់ចំនួនសពថ្ងៃដើម្បីធ្វើតេស្តលើការបដិញ្ញាចិត្តរបស់ទីក្រុង Washington ក្នុងការការពារសម្ព័ន្ធមិត្តរបស់ខ្លួននៅក្នុងតំបន់ដូចជាហ្វីលីពីននៅក្នុងពេលដែលសហរដ្ឋអាមេរិកកំពុងជាប់រវល់ជួយអ៊ុយក្រែននៅក្នុងសង្គ្រាមប្រឆាំងរុស្ស៊ីផងនិងជួយអ៊ីស្រាអែលនៅក្នុងសង្គ្រាមប្រឆាំងនឹងក្រុមហាម៉ាស់នៅក្នុងតំបន់ Gaza ផងតាមលោក Li Mingjiang មកពីវិទ្យាស្ថាន Carnegie China មានមូលដ្ឋាននៅក្នុងប្រទេសសង្ហបុរីប្រសិនបើចិនមានសមត្ថភាពដណ្ដើមកាន់កាប់តំបន់ថ្មប្រព្រឹត្តទឹកពីហ្វីលីពីនហើយសហរដ្ឋអាមេរិកមិនបានឬក៏បរាជ័យក្នុងការធ្វើអន្តរាគមន៍ដោយផ្ទាល់ដើម្បីជួយការពារហ្វីលីពីននោះទេនោះការជឿទុកចិត្តទៅលើការសន្យារបស់សហរដ្ឋអាមេរិកនៅក្នុងការការពារសម្ព័ន្ធមិត្តរបស់ខ្លួនអាចនឹងត្រូវបានបំផ្លាញដែលនេះក៏ប្រហែលជាយុទ្ធសាស្ត្រនៅក្រោមការគិតទុករបស់មេដឹកនាំចិនផងដែរគូបញ្ជាក់ថាសមុទ្រចិនខាងត្បូងក៏មានសារៈសំខាន់ផងដែរចំពោះចិនព្រោះតែវាគឺជាច្រកផ្លូវទៅកាន់មហាសមុទ្រប៉ាស៊ីហ្វិកជាទីដែលចិនមានមហិច្ឆតាក្នុងការបន្សាបឥទ្ធិពលរបស់អាមេរិកដែលឥទ្ធិពលនេះគឺបានចាក់ឫសយ៉ាងជ្រៅនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនៅក្រោយពេលដែលសង្គ្រាមលោកលើកទី2បានបញ្ចប់ដើម្បីសម្រេចមហិច្ឆតានេះចិនបានពង្រីកវត្តមានយោធារបស់ខ្លួននៅទូទាំងតំបន់អាស៊ីប៉ាស៊ីហ្វិកជាកិច្ចប្រឹងប្រែងមួយដែលសហរដ្ឋអាមេរិកកំពុងព្យាយាមទប់ស្កាត់ក្រោមការរួមដៃគ្នាជាមួយសម្ព័ន្ធមិត្តរបស់ខ្លួននៅក្នុងតំបន់អាស៊ីរួមមានជប៉ុនអូស្ត្រាលីនិងហ្វីលីពីនកន្លងមកចិនក៏ធ្លាប់បានបង្ហាញរួចហើយដែរពីសមត្ថភាពធ្វើយុទ្ធពនីយកម្មនៅលើតំបន់ថ្មប្រព្រឹត្តទឹកដោយប្រែក្លាយវាទៅជាកោះសពនិមិត្តនៅក្នុងឆ្នាំ1994ចិនបានគ្រប់គ្រងលើតំបន់ថ្មប្រព្រឹត្តទឹក Nis Chaf Reef ដែលមានទីតាំងនៅភាគពាយ័ព្យនៃតំបន់ថ្មប្រព្រឹត្តទឹក Second Thomas Shoal ហើយនៅក្នុងរយៈពេលរាប់ឆ្នាំមកនេះចិនបានប្រែក្លាយតំបន់ថ្មប្រព្រឹត្តទឹកនេះឲ្យទៅជាមូលដ្ឋានយោធាដ៏សំខាន់មួយដែលលោកស្រីសាវជឿថាចិនបានផ្ដល់នូវសមត្ថភាពបញ្ចេញឥទ្ធិពលនិងតាមដានស្ថានភាពនៅទូទាំងតំបន់តែម្ដងតាមក្រុមអ្នកជំនាញចិនមើលឃើញថាវាជារឿងចាំបាច់បំផុតដែលត្រូវពង្រីកឥទ្ធិពលនៅក្នុងតំបន់សមុទ្រចិនខាងត្បូងជាពិសេសនៅចំពោះមុខអ្វីដែលមេដឹកនាំចិនចាត់ទុកថាជាការកើនឡើងនៃការគំរាមកំហែងសន្តិសុខពីសំណាក់សហរដ្ឋអាមេរិក
ម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា